បាទខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួរក៏ដូចសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទវិលមកជួបជាមួយខ្ញុំបាទសាយថ្មីបាទនៅតម្រុយឆ្នោតយន្តនេះសម្រាប់ម៉ោង4បាទនិងម៉ោង6:30នាទីបាទនៅថ្ងៃទី1ខែ1ឆ្នាំ2026ពុកម៉ែទាំងអស់គ្នាឆ្នាំថ្មីបងប្អូនគ្នាឆ្នាំសកលណាបាទហើយយើងក៏មានតម្រុយឆ្នោតយន្តប្រចាំថ្ងៃចែកជូនពុកម៉ែទាំងគ្នាចាក់ផ្សងសំណាងផងដែរបងប្អូនគ្នាជួយចុច like ជួយចុច share ម្នាក់មួយម្នាក់មួយផងដើម្បីលើកទឹកចិត្តដល់កម្លាំងទឹកចិត្តឲ្យខ្ញុំបាទបានចេញតម្រុយប្រចាំថ្ងៃរាល់ថ្ងៃជូនពុកម៉ែអ្នកគ្នាអញ្ចឹងណាអញ្ចឹងពុកម៉ែអ្នកនេះមុននឹងឈានចូលដល់តម្រុយថ្ងៃនេះដែរយើងតែងតែទៅមើលលទ្ធផលដែលចេញកាលពីម្សិលមិញទីសិនបាទយើងអត់មានប្រៀបធៀបទេដោយសារតែខ្ញុំខានចេញតម្រុយបាទខានធ្វើតម្រុយដូចជាយូរថ្ងៃណានេះអើយបាទដោយសារតែរវល់អញ្ចឹងណាបាទអញ្ចឹងក៏ឆ្លៀតបាទចាប់ពីថ្ងៃនេះទៅអាចនឹងមានតម្រុយប្រចាំថ្ងៃបាទទោះយឺតទោះលឿនក៏ដោយក៏ចេញតម្រុយចែកជូនពុកម៉ែអ្នកគ្នាដែរអូខេឥឡូវយើងទៅមើលលទ្ធផលដែលចេញកាលពីម្សិលមិញណាយើងមើលម៉ោង4:30នាទីមុននឹងរួចហើយបានមកមើលម៉ោង6:30នាទីសម្រាប់ប៉ុស្តិ៍ A គឺចេញ15 119បាទម្សិលមិញ04 176ប៉ុស្តិ៍ហូណាបាទប៉ុស្តិ៍ B ចេញ81 981ហើយ81 819ចុងក្រោយគេហ្នឹងគឺ81 198 81 3ប៉ុស្តិ៍អ្នកគ្នាម្សិលមិញណាបាទលទ្ធផលដែលចេញហ្នឹងគឺបាទ83ប៉ុស្តិ៍បាទ81 81ប៉ុស្តិ៍ B 81ប៉ុស្តិ៍ C 81ប៉ុស្តិ៍ D បាទអញ្ចឹងណាចេញដូចគ្នាអញ្ចឹងប៉ុស្តិ៍ A ចេញ15អ្នកគ្នាអញ្ចឹងយើងអត់មានប្រៀបធៀបទេពុកម៉ែអ្នកគ្នាបាទឥឡូវយើងចូលដល់ម៉ោង6:30នាទីតម្រុយយើងលេង2ម៉ោងណាឥឡូវម៉ោង4ម៉ោង6ប៉ុស្តិ៍ A ចេញ78 97 23 44 3លេខគឺ341បាទ6 17 836 8ចេញ64បាទ960បាទ6គុត649ចុងក្រោយគេហ្នឹងគឺ6គុតបាទ496បាទ6គុតហ្នឹងគឺ2ប៉ុស្តិ៍របស់នេះម្សិលមិញណាបាទអញ្ចឹងហ្នឹងគឺជាលទ្ធផលដែលចេញកាលពីម្សិលមិញបាទចេញនៅម៉ោងបាទ6:30នាទីថ្ងៃទី31បាទហើយថ្ងៃទី1ខែ1អ្នកគ្នាបាទហើយជូនពរពុកម៉ែអ្នកគ្នាឆ្នាំសកលឆ្នាំថ្មីឆ្នាំ2026នេះណាបាទហេងហេងទាំងអស់គ្នាបាទអូខេមុននឹងឈានចូលដល់តម្រុយយើងក៏មានលេខ VIP ណាឲ្យតែយើងចេញតម្រុយគឺខ្ញុំមានលេខ VIP អ្នកគ្នាពីរគ្រាប់ណាតែខ្ញុំខាននេះខ្ញុំឲ្យតាំងពីថ្ងៃទី22បាទខ្ញុំខានធ្វើតាំងពីថ្ងៃទី22មកបាទអូខេមាន VIP រាល់ថ្ងៃប្រចាំថ្ងៃជូនពុកម៉ែអ្នកគ្នាបាទឲ្យតែខ្ញុំចេញតម្រុយបាទនេះគឺជាតម្រុយឆ្នោតយួនប្រចាំថ្ងៃបាទសម្រាប់ថ្ងៃទី1ខែ1ឆ្នាំ2026ហើយយើងតម្រុយយើងលេង2ម៉ោងលេងម៉ោង4:30នាទីនិងម៉ោង6:30នាទីជារៀងរាល់ថ្ងៃពុកម៉ែអ្នកគ្នាបាទអញ្ចឹងមិនឲ្យបងប្អូនគ្នារងចាំនឹងខាតពេលវេលាទេយើងដាក់តម្រុយចែកជូនបងប្អូនគ្នាណាខ្ញុំមាន Telegram 2ដែរមានសមាជិកឃុំហើយនឹងគ្រប់ជជែកគ្នាណាបាទបងប្អូនគ្នាអាចចុចចូលទៅបានបាទអូខេតម្រុយយើងមានបាទចែកជូនពុកម៉ែអ្នកគ្នាសម្រាប់ថ្ងៃនេះបាទសម្រាប់ថ្ងៃនេះមិនសមមិញប៉ុស្តិ៍ A ហ្នឹងចេញអីអ្នកនេះថ្ងៃនេះខ្ញុំឲ្យខ្ទង់7ប៉ុស្តិ៍ A បាទមានមួយខ្ទង់ណាខ្ទង់អូសបាទ BD យើងមាន2ខ្ទង់អ្នកនេះខ្ទង់30បាទហើយនឹងខ្ទង់8អញ្ចឹងមាន3ខ្ទង់សម្រាប់បាទលេខអូសណាបាទខ្ញុំចែកជូនបងអ្នកគ្នាអូសខ្ទង់បងប្អូនគ្នាស្រឡាញ់អូសក៏អូសទៅបើអត់អូសទេក៏យើងតាមដានមើលណាបាទដោយសារតែពេលអូសបាទមិនងាយជាប់ងាយត្រូវទេអូខេចូលដល់លេខពិសេសអ្នកនេះ3គ្រាប់បាទអូខ្ទង់មកខ្ទង់បន្តមកលេខណាបាទអញ្ចឹងខ្ញុំឲ្យ34 82បាទហើយ79អ្នកនេះ3គ្រាប់លេខពិសេសណាបាទ34 82 79ហើយគុណត្រឡប់បាន34 43ហើយ82 28 79 97បាទហើយខ្ទង់ចិត្តក៏យើងមានដែរយើងមាន71បាទ79 71អ្នកគ្នាបាទគុណត្រឡប់បានបាទ71 17ចឹងទៅបាទអូខេសាច់តិចលេខទេបងប្អូននេះឆ្លាញ់ច្រើនលេខច្រើនហើយបងប្អូននេះអត់ចង់ចាក់លេខនៅក្នុងនឹងទេចង់ចាក់លេខ VIP ណាខ្ញុំមានលេខ VIP 2គ្រាប់បាទចាក់ A B C D បាទចង់បានចង់ផ្សងសំណាងគឺឆាតមកខ្ញុំទៅបាទបារមីព្រះគោអូខេបន្ទាប់ពីនឹងមកចូលដល់លេខធំឬក៏3លេខបាទ4 27បាទ9 30គុត884បាទអញ្ចឹងគឺយើងមានប៉ុណ្ណឹងណាគ្នាសម្រាប់លេខធំ បាទ4បាទ27 9 30គុតនិង8 84គុណហើយជូនពរបងប្អូននេះសំណាងល្អហេងហេងទាំងអស់គ្នានៅថ្ងៃទី1ខែ1ឆ្នាំ2026នេះទាំងអស់គ្នាបាទហើយតម្រុយយើងមានប៉ុណ្្នឹងទេបងប្អូនគ្នាហើយជួយ like ជួយ share ម្នាក់មួយម្នាក់មួយផងយកលេបយកជ័យយកសំណាងយកហេងទាំងអស់គ្នាបាទខ្ញុំបាទសូមគោរពជម្រាបលាបាយបាយ។